សញ្ញាទាំង3បង្ហាញថាបុគ្គលនោះជាមនុស្សមានបាបជាប់កម្មច្រើនណាស់ប្រសិនបើជនណាដែលមានសញ្ញាទាំង3ខាងក្រោមនេះវាជាការបង្ហាញមួយឲ្យដឹងថាជននោះជាមនុស្សដែលមានបាបកម្មច្រើនជាប់នឹងជីវិតវាគឺជាការដាក់ទោសពីឋានលើទើបធ្វើឲ្យពួកគេជួបរឿងអស់ទាំងហ្នឹង1មនុស្សតែងតែឈឺញ៉ាំមិនបានស្រួលដេកក៏តែងតែយល់សប្តិអាក្រក់មនុស្សដែលធ្វើរឿងមិនល្អរមែងសាងរឿងអាក្រក់គ្មានថ្ងៃបានស្កប់ចិត្តឡើយមនុស្សដែលតែងតែមានផ្លូវចិត្តមិនស្ងប់ខ្វះសន្តិភាពផ្លូវចិត្តតែងតែគិតខ្លាចថ្ងៃណាមួយគេដឹងរឿងអាក្រក់របស់ខ្លួនមនុស្សទាំងនេះតែងតែស្ថិតនៅក្នុងស្ថានភាពអសន្តិសុខហូបមិនឆ្ងាញ់ដេកក៏មិនលក់បើទោះបីជាដេកលក់ក៏តែងតែយល់សប្តិអាក្រក់ដូច្នេះហើយការរស់នៅក្នុងលោកនេះទោះមិនមានលុយច្រើនប៉ុន្តែយើងរស់នៅដោយថ្លៃថ្នូរស្អាតស្អំនិងពោពេញដោយការគោរពខ្លួនឯងយើងរស់នៅដោយការគោរពនិងសេចក្តីថ្លៃថ្នូរស្មោះត្រង់នឹងគូស្វាមីភរិយាជីវិតក៏មានក្តីសុខមិនហត់នឹងកិច្ចវេះឬខ្លាចកម្មតាមបដន្តា2មិនអាចជួបស្នេហាពិតជីវិតក៏គ្មានសុភមង្គលក្នុងជីវិតនេះការស្វែងរកមនុស្សដែលស្រឡាញ់យើងពិតនិងយល់ចិត្តគឺពិតជាពិបាកណាស់ពិបាកដោយការឡើងលើមេឃនិងចុះទៅសមុទ្រហើយការបានជួបមនុស្សម្នាក់នោះគឺជាពរជ័យរបស់យើងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាក្នុងជីវិតអតីតកាលអ្នកត្រូវមើលមុខគ្នាជាង500ដងក្នុងជីវិតនេះអ្នកគ្រាន់តែក្រឡេកមើលក្រោយតែប៉ុណ្ណោះនោះគឺជាទំនាក់ទំនងដែលកំណត់ទុកមុនមនុស្សដែលមិនស្មោះត្រង់នឹងពិបាករកគូពិតអស់មួយជីវិតបើឈរលើភ្នំនេះក្រឡេកមើលភ្នំនោះតែងតែមានគំនិតក្បត់ប្រកាសណាស់ថ្ងៃណាមួយនឹងធ្លាក់ជ្រោះមិនខានអ្នកបន្តដេញតាមវត្ថុប្រណិតដោយមិនដឹងអីដោះដូរអ្វីគ្រប់យ៉ាងអ្នកប្រកាសជាបាត់បង់គ្រប់យ៉ាងនេះជាកម្មផលដែលជន់ក្បត់ត្រូវទទួលនៅពេលបោកប្រាស់ក្នុងរឿងស្នេហាមនុស្សវ័យក្មេងត្រូវបានខ្មុំនឹងមេអំបៅហុំព័ន្ធពេលពួកគេចាស់ទៅនឹងឯកោហើយឈឺច្រើន3តែងតែឆ្លក់វង្វេងនឹងការក្បត់អ្នកដែលធ្វើបាបអ្នកដតៃតែងតែខ្លាចអ្នកដតៃធ្វើបាបខ្លួនវិញនេះគឺជាផលវិបាកនៃការក្បត់ជាពិសេសផិតក្បត់នៅក្នុងរឿងស្នេហាដោយសារតែពួកគេបានក្បត់អ្នកដតៃពួកគេបានបាត់បង់ជំនឿលើស្នេហាបន្តិចម្ដងពួកគេចាប់ផ្ដើមមើលឃើញជីវិតនៅក្នុងផ្លូវអវិជ្ជមានជាមួយនឹងទស្សនៈពិភពលោកដ៏តូចចង្អៀតនិងងងឹតរបស់ពួកគេគឺដោយសារតែរបៀបនៃការគិតនិងទស្សនៈពិភពលោកទៅពួកគេកាត់មកឈឺហើយលែងជឿលើអ្វីក្នុងជីវិតនេះបន្តិចម្ដងពួកគេនឹងរស់នៅដាច់ដោយឡែកពីមនុស្សនិងពិភពលោកជុំវិញពួកគេហើយញែកខ្លួនដោយភាពឯកានិងអស់កម្លាំងគំសួរថាហេតុអ្វីបានជារឿងនេះកើតឡើងគឺមកពីខ្លួនយើងផ្ទាល់ដែលយើងជាអ្នកសាងវាឡើងមកនៅពេលដែលអ្នកបានជ្រើសរើសបោះចោលអ្វីៗគ្រប់យ៉ាងដើម្បីរត់តាមមេអំបៅផ្កានិងស្មៅកំរនិងអាសកម្មនោះហើយជាពេលដែលអ្នកបាត់បង់នូវអ្វីដែលល្អបំផុតក្នុងជីវិតនេះដែលជាការគោរពខ្លួនឯងការគោរពខ្លួនឯងនិងសេចក្តីស្រឡាញ់និងការព្យាបាលជាមួយអ្នកដោយស្មោះបំផុត